សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះភេកសិបៃតងសូមបង្ហាញអ្នកទាំងអស់គ្នានៅអត្តបទមួយដែលគេនិយមពីការបំពន់ចំណីសត្វនិងមូលហេតុនៃការបំពន់ចំណីសត្វមួយការផ្ដល់ចំណីនៅពេលផ្ដល់ចំណីគោក្របីប្រការដែលសំខាន់គឺត្រូវកំណត់កម្រិតទិន្នផលផលិតកម្មដែលចង់បានដោយសារតែតាមរយៈការកំណត់ទិន្នផលផលិតកម្មនេះនឹងមានឥទ្ធិពលដល់បរិមាណនិងគុណភាពនៃរបបអាហារដែលត្រូវផ្ដល់ឲ្យសត្វនីមួយៗតើត្រូវការ នឹងចំណីប្រមាណសម្រាប់សត្វចិញ្ចឹមជាការងារកំណត់សម្គាល់ដើម្បីឲ្យដឹងថាគោមានចំណីគ្រប់គ្រាន់ដែរឬទេតែគ្រាន់តែពិនិត្យមើលថាតើនៅក្នុងទ្រុងចំណីនៅមានចំណីសេសសល់ដែរឬទេចំពោះករណីនេះកសិករអាចដឹងថាតើគាត់អាចផ្ដល់ចំណីដល់គោបានគ្រប់គ្រាន់ដែរឬទេដើម្បីឲ្យគោមានការលូតលាស់និងបំពន់គោត្រូវការចំណីយ៉ាងហោចណាស់ 15% នៃទម្រង់ខ្លួនក្នុងមួយថ្ងៃគោមួយក្បាលដែលមានទម្ងន់ 15%នៅស្មើស្រស់ប៉ុន្មានគីឡូក្រាមកសិករត្រូវការបរិមាណចំណីទាំងនេះនឹងត្រូវបន្ថែមនៅបរិមាណស្មៅចំណីតែបាត់បង់ចំណីធ្លាក់នៅលើដីដែលអាចរហូតដល់ 25% បន្ថែមទៀតតើសត្វចិញ្ចឹមត្រូវការទឹកប៉ុន្មានទឹកគឺជាសមាសធាតុសំខាន់ចាំបាច់ក្នុងផលិតកម្មសត្វបញ្ហានេះតែងតែត្រូវបានមើលរំលងគោត្រូវការទឹកដើម្បីធ្វើការរំលាយអាហារដោយមានប្រសិទ្ធភាពប្រសិនបើសត្វមិនមានទឹកគ្រប់គ្រាន់គ្រប់ពេលនោះសត្វស៊ីចំណីតិចជា
200គីឡូក្រាមគោនោះត្រូវការទឹកយ៉ាងហោចណាស់20លីត្រក្នុងមួយថ្ងៃដែលមានចំនួនច្រើនជាង2ធុងទឹកគោត្រូវការទឹកច្រើនជាងនេះនៅពេលអាកាសធាតុក្តៅនិងនៅពេលដែលវាត្រូវបានផ្ដល់ចំណីស្មូតច្រើនតើផ្ដល់របបចំណីគ្រប់គ្រាន់មានន័យដូចម្ដេចជំហានដំបូងដែលទទួលបានជោគជ័យក្នុងការបំពង់គោគឺការបន្ថែមស្មៅខ្ចីក្នុងរបបអាហារគោគោមួយក្បាលអាចត្រូវការចំណីច្រើនតាមដែលវាត្រូវការចំណុចបន្ទាប់គឺត្រូវលើកកម្ពស់គុណភាពចំណីដែលផ្ដល់ឲ្យវាដើម្បីធានាថាវាអាចធំធាត់បានល្អគុណភាពចំណីដែលផ្ដល់ដល់គោនិងកម្រិតលូតលាស់របស់វាមានទំនាក់ទំនងជាមួយគ្នាហេតុអ្វីបានជាការផ្ដល់ស្មៅខ្ចីស្លឹករុក្ខជាតិខ្ចីខ្ចីមានសារៈសំខាន់ស្មៅខ្ចីមានស្លឹកនិងធាងខ្ចីខ្ចីដែលមានសារធាតុចិញ្ចឹមយ៉ាងច្រើននិងងាយស្រួលរំលាយនៅពេលដែលស្មៅកាន់តែចាស់ធាងរបស់វាកាន់តែរឹងមានសារធាតុចិញ្ចឹមកាន់តែតិចនិងពិបាករំលាយហេតុអ្វីបានជាត្រូវបន្ថែមប្រូតេអ៊ីនទៅក្នុងរបបស្មៅស្មៅខ្ចីខ្ចីស្លឹករុក្ខជាតិខ្ចីខ្ចីក៏មិនមានប្រូតេអ៊ីនគ្រប់គ្រាន់ដើម្បីធានាដល់ការលូតលាស់របស់គោឡើយនៅក្នុងស្លឹកខ្ចីខ្ចីរបស់ស្មៅមានប្រូតេអ៊ីនប្រមាណតែ12% ទៅ 15% ចំណែកនៅក្នុងស្លឹកស្មៅចាស់ចាស់កម្រិតប្រូតេអ៊ីនមានប្រមាណតែ 5% ប៉ុណ្ណោះដើម្បីសัตว์លូតលាស់វាត្រូវការយ៉ាងតិចប្រូតេអ៊ីនប្រមាណ 15% ក្នុងបរិមាណរបបអាហាររបស់វាស្មៅពពុះបន្លែមានប្រូតេអ៊ីនប្រមាណ 15 ទៅ 25% ដោយបន្ថែមបរិមាណពពុះបន្លែពី 10 ទៅ 20% ពពុះបន្លែឬប្រភពប្រូតេអ៊ីនដទៃទៀតទៅក្នុងរបបចំណីដែលផ្ដល់ស្មៅជាមូលដ្ឋានអាចបង្កើនបរិមាណលូតលាស់ដល់គោពីរដងចំណីបន្តបន្សំបន្ថែមគោដែលត្រូវធ្វើការបង្កាត់និងកូនគោត្រូវការរបបអាហារបន្ថែមចំណីជាទូទៅរួមមានចំបើងស្មៅស្មៅស្ងួតដើមរុក្ខជាតិនិងដើមពោតខ្ចីស្រស់ឬស្ងួតសារធាតុខនិកដូចជាអំបិលត្រូវផ្ដល់ក្នុងរបបអាហារគោជាប្រចាំរៀងរាល់ថ្ងៃដើម្បីឲ្យសត្វមានសុខភាពល្អការផ្ដល់ចំណីកូនគោក្រោយពីការភ្លាមកូនគោត្រូវបើទឹកដោះដំបូងរបស់មេវាមេគោត្រូវការផឹកទឹកច្រើននិងចំណីអាហារល្អៗមានគុណភាពនិងមានបរិមាណគ្រប់គ្រាន់ដើម្បីអាចផលិតទឹកដោះគ្រប់គ្រាន់ដល់កូន